បាទថ្ងៃនេះហើយជួបចំណោះបងប្អូនយើងនៅខាងស្រីស្រស់ស្ទឹងសែនក៏ដូចជាចង់សួរចំណាប់អារម្មណ៍គាត់បន្ទាប់ពីឥឡូវឮថាមានតំណែងថាមានទូកថ្មីទៀតអញ្ចឹងបងសូមណែនាំខ្លួនក៏ដូចជានិយាយពីព័ត៌មានស្រីស្រស់ស្ទឹងសែនផងបាទ បាទជម្រាបសួរខ្ញុំបាទឈ្មោះអៀងសុផតជាចំណុះទុកហើយក៏ជាកីឡាករស្រីស្រស់សង្សែនអឺតំណែងដែលថាបានទុកថ្មីគឺវាបានហើយប៉ុន្តែឥឡូវនេះយើងចាំមើលភាពការគឺថាក្តារឡើងវាមកនឹងធ្វើបន្តហើយយើងចាំក្តារឡើងឬប្រហែលថ្ងៃមុនហ្នឹងគណៈកម្មការប្រាប់ខ្ញុំថាគាត់បានដឹកចេញមកហើយប៉ុន្តែអឺឡានហ្នឹងវាខូចខ្ញុំថាអារ៉េវហ្នឹងវាដឹកក្តារឡើងហ្នឹងមកវាខូច ដូច្នេះហើយនៅធ្វើឡាននៅឡើយមិនទាន់បានចេញមកទេ អញ្ចឹងមានន័យថាក្តារឡើងអាចនឹងយកមកដើម្បីមកបន្តក្នុងការធ្វើទូកអញ្ចឹងបង ហ្នឹងហើយក្តារឡើងត្រូវយកមកបន្តធ្វើពេលឆាប់ៗហ្នឹងឯង ចុះគេមានសំណួរចោទសួរជាច្រើនថាឆ្នាំ2026នេះខេត្តកំពង់ធំយើងចំពោះស្រីស្រស់ស្ទឹងសែនអាចធ្វើទាន់ក្នុងការអុំទូកដែរអត់ អាហ្នឹងស៊ីសងលើគណៈកម្មការដែរខ្ញុំមិនទាន់ដឹងច្បាស់ទេប៉ុន្តែដំណឹងដែលខ្ញុំនឹងច្បាស់គឺក្តារឡើងគឺដឹកមកហើយ OK ប៉ុណ្្នឹងទេ អញ្ចឹងអស់ហើយ មានអីទៀតបើនឹងដំណឹងថ្មីថ្មីទៀតខ្ញុំនឹង update បន្ថែមជូនពុកម៉ែបងប្អូនទាំងអស់គ្នា ផ្សាយចេញពីសុខវត្ត TV បាទ បាទ។